OK ឥឡូវដោះមកដោះមកដល់ហើយមកថ្ម ដោះមកឃើញមានស្នាមបាទនេះនេះដោះមកដែរនេះក៏ដោះដោះដោះឲ្យដាក់វិញប្រហែលជាដោះឲ្យដាក់វិញឬក៏មិនអត់អត់ដឹងទេបាទនេះ Marshall បងគឺខ្ញុំលើកអានេះចេញហើយដោយសារនេះវាចអស់ហើយវាជើងជាប់គ្នាដល់ហើយមួយជើងហើយអត់ដឹងថា IC នឹងខូចអត់ទេដោយសារការដាក់មុនវាជាប់គ្នាហើយបើសិនយើងបើកយើងអីវាអាចឆ្លងភ្លើងអញ្ចឹងឥឡូវលើកចេញតម្រង់ជើងហើយដាក់ទៅវិញសិនចាំតេស្តមើលម្ដងទៀតបាទអានេះដាច់អស់នេះដល់ Marshall Tufton Marshall Tufton នេះបាទគឺដូចឃើញកាត់ក្នុងដើមវីដេអូអញ្ចឹងគឺវារៀងទក់សាច់គ្រាន់បើដែរបាទហើយឥឡូវនេះគឺយើងបានធ្វើការជួសជុលជួសជុលនេះគឺតឹងតែងដែរណាតម្រាំតែបានយកមកតេស្តហ្នឹងអានេះអឺមិនមែនថាតម្រាំទេបាទយើងតេស្តហ្នឹងគឺច្រើនដងហើយបាទ អាចយកមកតេស្តហ្នឹងស្រួលទេគ្រាន់ថាឲ្យសម្រាប់កើតថាកើតនោះបានវាតឹងតែងឥឡូវនេះគឺយើងយកមកតេស្តម្ដងទៀតហើយយើងអត់មើលទាំងអស់គ្នាថាតើវាមិនដែរណែប៉ុន្តែក៏ហូបថ្មិញអស់2កាំ3កាំហើយនេះបាទក៏ហូបថ្មិញ2កាំ ដាច់ភ្លើងពូលឥឡូវនេះគឺយើងបើកដំណើរការមកហើយសំឡេងគឺលឺបាទចុច Bluetooth ចុចអីគឺដំណើរការមកវិញហើយចឹងតិចទៀតយើងនឹងចាក់ចម្រៀងដើម្បីសាកល្បងសំឡេងលោមើលណាឥឡូវយើងបានភ្ជាប់ Bluetooth ឥឡូវមើលតេស្តសំឡេងរបស់គ្នា ទាំងបងរងចាំរងចាំប្របងត្រឡប់ធ្វើបានស្រុកតែមិនស្រួលទេគេចេះគ្រប់សំបងសូមរកខ្លាចហត់ដើម្បី បាទអញ្ចឹងឥឡូវនេះគឺវាដំណើរការមកវិញហើយនៅយើងកែកុនច្រើនចំណុចទៀតបាទជើងខ្យល់នេះដាច់អស់ហើយហើយអឺ keyboard បាទយើងនៅមានកែកុនអឺ keyboard ភ្លើងពូលភ្លើងមិញយើងឃើញដាច់អស់ពីរប៉ុន្តែអាពីរកម្មចុងក្រោយនេះក៏អត់ដឹងមិនដែរជាមួយយើងវាស់មើលជាក់ស្ដែងអញ្ចឹងសម្រាប់ពាក់ព័ន្ធជាមួយនឹងផ្នែក board គឺយើងបានជួសជុលរួចរាល់ហើយហើយវាខូចច្រើនផ្នែកដែរបាទទាំង Bluetooth បាទទាំងអឺ MCU របស់វាក៏ខូចបាទហើយពីរហ្នឹងសិតតែត្រូវការ firmware ទាំងអស់ហើយ IC សលេងនេះដែលយើងបើកមកដំបូងហ្នឹងឃើញមានផ្សារជាប់ជើងជាប់អីហ្នឹងគឺវាអត់ខូចទេបាទយើងបានដកដោះវាចេញហើយសម្អាតជើងយើងផ្សារឡើងវិញចឹង IC សលេងវាគឺប្រើ IC សលេងចាស់ដដែលគ្រាន់ថាវាមានប្រព័ន្ធផ្សេងផ្សេងទៀតដែលខូចហើយរួមទាំង keyboard នេះផងដែរបាទ keyboard នេះក៏យើងបានដូរ IC control មួយដែរបាទអញ្ចឹងវាខូចច្រើនផ្នែកអញ្ចឹងបានអឺ បានមកដល់នេះបានហៀមកដល់នេះក៏មិនគេធ្វើឲ្យតាំងពីយូរបាទអញ្ចឹងឥឡូវគឺរួចរាល់ហើយសម្រាប់ការជួសជុលយើងនៅតែកែកុនកន្លែងដែលត្រូវអឺនេះបាក់បែកអីនេះណាបាទហើយបាក់បែកនេះគឺបាក់បែកកម្រិត VIP តែម្ដងគឺបាក់គ្រប់កន្លែងទាំងអស់អត់មានសល់ទេបាទជើងកន្លែងនេះអីហ្នឹងកន្លែងនេះអីហ្នឹងគឺបាក់ទាំងអស់បាទអញ្ចឹងជាមួយយើងធ្វើឲ្យយើងចាប់ចូលហើយមកតេស្តមើលម្ដងទៀត